មើលវីដេអូនេះហើយឈឺចាប់ណាឈឺចាប់ជំនួសប្រជាពលរដ្ឋខ្មែរមានលុយហើយបែរជាត្រូវមករងគ្រោះដោយសារតែលុយខ្លួនឯងទៀតហ៊ុយវ៉ាន់ផេគឺជាក្រុមហ៊ុនរបស់លោកហ៊ុនតូហ៊ុនតូជានរណាហ៊ុនតូគឺជាត្រកូលនៃគ្រួសារហ៊ុនសប្តាហ៍ថ្ងៃក្មួយបង្កើតលោកហ៊ុនសែនក៏ជាចដូនមួយបង្កើតរបស់លោកហ៊ុនម៉ាណែតដែរណាចាវាយរបួស2នាក់ចាប់ខ្លួន2នាក់ចោតម្ចាស់លុយណាទៅជាអ្នករៀបចំគម្រោងបាតកម្មអឺទៅជាមេខ្លោងបិទផ្លូវអីណាចឹងទៅវាមិនខុសអីអំពីម្ចាស់ដីត្រូវជាប់គុកឯងបងប្អូនណារឿងស្រុកខ្មែរច្រើនណាស់ជារឿងអយុត្តិធម៌ច្រើនមែនទែននៅក្នុងរឿងនេះយូរយូរទៅជាម្ចាស់លុយត្រូវបានចាប់ខ្លួនឯណាឆ្កុយចឹងទៅណាអត់មានដំណោះស្រាយទេបងប្អូននឹកឃើញដល់ពាក្យស្លោករបស់លោកបណ្ឌិតកែមលីទេអ្នកឯងអត់ធ្វើអីសោះថ្ងៃណាមួយក៏អ្នកឯងខ្លាចតែជាជនរងគ្រោះដែរគ្រាន់តែមុននឹងក្រោយណាចាអ្នកឯងអត់ប្រឆាំងរដ្ឋាភិបាលទេអ្នកឯងអត់រិះគន់អ្នកឯងអត់ចូលរួមរឿងនយោបាយទេតែត្រូវមករងគ្រោះបញ្ហាផ្សេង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 គ្នាបែបនឹងឯងណាចានេះចាប់ម្ចាស់លុយយកទៅនេះដែលម្ចាស់លុយទៅតវ៉ាដើម្បីទៀមទាយកលុយនោះយកមកមកបើកឲ្យកម្មករនេះណាចាអត់ធ្វើអីសោះក៏គង់រងគ្រោះដែរមិនតួតែអ្នកឯងចូលគណៈបកនឹងឲ្យគ្រប់គ្រងរបបនឹងគ្រប់គ្រងនយោបាយនឹងកូនអ្នកឯងនៅតែខ្លាចជាជនរងគ្រោះនៅថ្ងៃណាមួយដែររឿងនឹងវាបង្ហាញមកអញ្ចឹងហើយកុំសួរថាមិនបានចេះតែប្រឆាំងជាមួយគេគេដឹកនាំមកប៉ុណ្្នឹងហើយអ្នកឯងនៅតែប្រឆាំងមួយគេបងប្អូនរឿងអយុត្តិធម៌ច្រើនណាស់នៅក្នុងស្រុកខ្មែរច្រើនហើយច្រើនមែនតើហើយរឿងនេះបើសិនជាបងប្អូនមិនផ្ទុះការតវ៉ាឲ្យខ្លាំងទេណាម្ចាស់លុយជាប់គុកអត់មានថ្ងៃចេញទេបងប្អូនឃើញម្ចាស់ដីត្រូវបានវាយខ្នោះហ៎រឿងហ្នឹងវាកើតមានឡើងហើយនេះណាលុយយើងដែលយើងខំប្រឹងកសាងខំប្រឹងរមកទាំងវេទនាយកទៅផ្ញើធនាគារដើម្បីគិតថាធនាគារមានសុវត្ថិភាពតែចុងក្រោយណាដាក់ធនាគារហើយនៅតែអត់មានសុវត្ថិភាពទៅជាអ្នកដែលមានលុយទៅផ្ញើនៅធនាគារអត់មានសំណងក៏ប៉ុន្តែអ្នកដែលខ្ចីលុយពីធនាគារត្រូវតែសងទៅកាន់ធនាគារជារៀងរាល់ខែអត់បាត់បាត់មួយខែទេរឿងហ្នឹងវាមិនវិញហើយសួរដំណោះស្រាយទៅណាជើងមេឃបងប្អូនណាជើងមេឃពីព្រោះណាហ៊ុនតូជាអ្នកណាបងប្អូនដឹងហើយណាមេអ ுக ្រិតជនធំមែនតើក៏ជាអ្នកលៀងលួយខ្មៅដ៏សាហាវបំផុតនៅក្នុងស្រុកខ្មែរដែរបងប្អូនដឹងហើយបងប្អូនប៉ះខ្សែគេអឺប៉ះខ្សែគេបើមិនផ្ទុះការតវ៉ាឲ្យខ្លាំងទេបុគ្គលពីរអ្នកដែលគេចាប់ខ្លួនទៅអាចនឹងអត់លែងមកវិញទេណាហើយអ្នកបែកក្បាលត្រូវរបួសនោះមិនដឹងថាអ្នកណាអ្នកចេញលុយព្យាបាលទេណា។